នាយករដ្ឋមន្ត្រីចិនលោកលីកឈៀងបានជួបពិភាក្សាការងារជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាស្ដីពីការពង្រឹងកិច្ចសហប្រតិបត្តិការការផ្ដល់ផលប្រយោជន៍ទៅវិញទៅមករវាងកម្ពុជានិងចិនសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមលោកលីកឈៀងបានកត់សម្គាល់ថាប្រទេសចិននិងកម្ពុជាមានទំនាក់ទំនងមិត្តភាពជាប្រពៃណីដ៏ស៊ីជម្រៅកម្រិតនៃការជឿទុកចិត្តគ្នាទៅវិញទៅមកផ្នែកនយោបាយនិងកិច្ចសហប្រតិបត្តិការជាក់ស្ដែងប្រកបដោយផ្លែផ្កាក្នុងវិស័យផ្សេងៗលោកលីបន្ថែមថានៅឆ្នាំ2020កន្លងទៅលោកស៊ីជិនពីងបានផ្ដល់គ្រឿងអិសរិយយសជូនសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសែននោះនៅមេដាយមិត្តភាពនៃសាធារណរដ្ឋប្រជាមានិតចិនដោយលោកបានកត់សម្គាល់ថាព្រឹត្តិការណ៍ទាំងពីរបានកត់សម្គាល់ចម្ពោះថ្មីនៃចំណងមិត្តភាពរវាងចិននិងកម្ពុជាលោកលីកាជាបានលើកឡើងថាសម្ដេចហ៊ុនសែនគឺជាមេដឹកនាំបរទេសដំបូងគេដែលបានទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសចិនបន្ទាប់ពីការផ្ទុះឡើងនៃមេរោគ COVID-19 លោកពិតជារីករាយណាស់ដែលដំណើរទស្សនកិច្ចលើកដំបូងរបស់លោកនៅក្រៅប្រទេសមកកាន់ទីក្រុងភ្នំពេញចំពេលមានការរៀបចំបាត3ឆ្នាំគឺដើម្បីចូលរួមជាមួយមេដឹកនាំអាស៊ីបូព៌ាកិច្ចប្រជុំនិងបំពេញទស្សនកិច្ចជាផ្លូវការនៅកម្ពុជាសម្រាប់លោកលីកាជាប្រទេសចិនបានត្រៀមខ្លួនជាស្រេចក្នុងការពង្រឹងទំនាក់ទំនងនិងការប្រស្រ័យទាក់ទងកម្រិតខ្ពស់ជាមួយកម្ពុជាគាំទ្រគ្នាទៅវិញទៅមកលើផលប្រយោជន៍ស្នូលនិងកង្វល់សំខាន់ៗរៀងខ្លួនព្រមទាំងជំរុញការអភិវឌ្ឍទំនាក់ទំនងចិនកម្ពុជាជាបន្តបន្ទាប់និងរឹងមាំដើម្បីជាប្រយោជន៍ដល់ប្រជាជនប្រទេសទាំងពីរជាមួយគ្នានេះដែរលោកលីកាឈៀងបានចង្អុលបង្ហាញថានៅឆ្នាំក្រោយនឹងប្រារព្ធខួបលើកទី65នៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរដោយបន្ថែមថាវានឹងក្លាយទៅជាឱកាសដ៏ល្អសម្រាប់ប្រទេសទាំងពីរដើម្បីធ្វើឲ្យព្រឹត្តិការណ៍ជាច្រើននៅក្រោមឆ្នាំមិត្តភាពចិនកម្ពុជាទទួលបានជោគជ័យលោកលីបន្តថាចិននឹងបង្កើតការនាំចូលផលិតផលកសិកម្មល្អរបស់កម្ពុជានិងជួយកម្ពុជាក្នុងការពង្រឹងឧស្សាហកម្មហូបនីយកម្មដោយឡែកបន្ទាប់ពីជំនុំនេះលោកលីខឈៀងនិងសម្ដេចហ៊ុនសែនបានរួមគ្នាធ្វើសាក្សីក្នុងការចុះហត្ថលេខាលើឯកសារកិច្ចសហប្រតិបត្តិការទ្វេភាគីជាង10និងសម្ពោធផ្លូវល្បឿនលឿនភ្នំពេញប្រសែននោះនៅរុស្ស៊ីថ្ងៃពុធកន្លងទៅលោកលីក៏បានដាក់កំណត់ផ្កានៅវិមានឯករាជ្យនៃប្រទេសកម្ពុជានិងរុកសំណាក់សម្ដេចអឺនរោត្តមសីហនុផងដែរហូនីគីកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីតាមពិសាចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ0706633070 0692222 69